លោតកម្ពស់20ម៉ែត្រដើម្បីបញ្ជាក់ថាពេញកម្លោះហើយអាចយកប្រពន្ធបានរាយការណ៍ដោយសហគមន៍ IBC ទឹកបុរិស័ទបលូស៊ីជាប្រភពនៃជីវិតទឹកបុរិស័ទបលូស៊ីជាប្រភេទទឹកធម្មជាតិសុទ្ធ100%វិសាសទឹកបុរិស័ទបលូស៊ីមានអត្ថប្រយោជន៍ដល់សុខភាពរាងកាយរបស់លោកអ្នកសូមពិសាទឹកបុរិស័ទបលូស៊ីធ្វើឲ្យសុខភាពរាងកាយរបស់លោកអ្នកកាន់តែប្រសើរឡើង ជាប្រភពនៃជីវិតត umna តំណងលេខទូរស័ព្ទនេះគឺជាប្របៃនៃរបស់កុលសម្ព័ន្ធមួយដែលវិធីនៃការស្វែងរកមនុស្សពេញវ័យបានហៅថាមនុស្សដែលកំឡោះគ្រប់វ័យយកប្រពន្ធណាអញ្ចឹងគឺគេធ្វើបែបហ្នឹង គឺគេឲ្យធ្វើអាកន្លែងលូតហ្នឹងក compu 20ម៉ែត្រហើយអ្នកណាគេដែលលូតចុះមកដល់ខាងក្រោមបានដោយអត់មានគ្រោះថ្នាក់អីហ្នឹងអានឹងគេចាត់ទុកថាជាមនុស្សដែលពេញវ័យអាចយកប្រពន្ធអាចមានគ្រួសារមានអីបានតែបើសិនជាអ្នកណាដែលលូតចុះមកហើយមានបញ្ហាអឺបានន័យថាគេចាត់ទុកថាជាមនុស្សដែលអត់តឹងមាំអញ្ចឹងអត់តឹងពេញវ័យទេ ត proclaim... okay. -na ែអញ្ចឹងព្យាយាមលោតនៅឆ្នាំក្រោយម្ដងទៀតព្រោះកម្មវិធីនេះគឺគេធ្វើមកឆ្នាំម្ដងសម្រាប់ភូមិរបស់គេហ្នឹងអញ្ចឹងឥឡូវនេះយើងទៅមើលពីដំណើរការនៃការរៀបចំកម្មវិធីទាំងមូលដំបូងឡើយគឺគេត្រូវនាំគ្នាទៅកាប់វលសិនយកវលនៅក្នុងព្រៃអដែលជាវលធម្មជាតិអត់ឲ្យព្រោះខ្សែអត់ឲ្យព្រោះអីទៀតគឺព្រោះវលធម្មជាតិចា៎ អញ្ច uh, ឹងយកវារនឹងមកឲ្យមានអ្នកនៅកន្លែងអឺកម្មធីនឹងគេបោះប្រគោលហើយយកវារយកអីនឹងនាំគ្នាយកមកចងវោះម៉ែធ្វើម៉េចឲ្យបានកពស់20ម៉ែត្រគេគេជ្រាកវាជ្រាកវារនឹងដើម្បីឲ្យវាតុនងើយស្រួលចងជើងជើងនឹងគឺគេត្រូវចងទាំងសងខាងហ្មងចងឲ្យជាប់ហើយអឺដែលបាំងបាំងកន្លែង អរវៈជីវៈភេទហ្នឹងបងប្អូនយល់ហើយពួកវាมันអាចឲ្យអាភិសឃើញដល់អស់ចឹងឯងចាតែពួកគាត់នេះគឺដូចថាបើអត់បាំងទេគឺមើលឃើញចឹងណាហើយใสใสក៏ដូចគ្នាគាត់ឆ្លៀតតែខាងក្រោមទីលັບឈើអីចឹងទៅហើយខាងលើគឺគាត់ប្រឡែងចឹងទៅបានគេដាក់បាំងបាំងអានេះកម្មវិធីគេបានចាប់ផ្ដើមហើយនេះចឹងអឺយើងមើលនេះនេះនេះ អញ្ចឹងគេនឹងលោតចុះមកលើហើយចា1 2 3វឹបមកដល់ក្រោមហើយឃើញងបងប្អូនគ្រោះថ្នាក់ខ្លាំងមែនតើគិតទៅកុលសម្ព័ន្ធនេះនិយាយថាសម័យនេះទៅហើយនៅតែមានរបៀបអីដែលវាមិនទាន់ជឿនលឿនណាចាយើងគិតថាអឺយើងវាបច្ចេកវិទ្យាអីនៅចាញ់គេចាញ់ឯងចាញ់ប្រទេសនេះប្រទេសនោះចេះមួយចុះពីរអញ្ចឹងបណ្ណាយើងមើល ឃើញថាពិភពលោកបច្ចុប្បន្ននៅមានចំណិត្តភាកតិតេចដែលជកលសម្ពន្ធដែលគាត់ຮູ້នៅក្នុងប្រៃភ្នំឆ្ងាយហើយគាត់អត់ទាន់មានអីសោះដែលជាការដូចថាចំណេះដឹងឲ្យគាត់បានកត់គូវែងឆ្ងាយថាអីខុសអីត្រូវគាត់មិនគូរណាយកជីវិតកូនរបស់គាត់យកទៅបថយចុះបើលោតមកបាក់កបាក់អីទៅມັນស្លាប់ ແລະເຄີຍໃຫ້ເຄີຍກູ້ຖະໜັດຫມួយໃຫ້ມາຮືດໄດ້ຈັ່ງນັ້ນອັດປະເຈັກຖ້າອັດຕອນຢູ່ប្រពន្ធບ້ານໃຫ້ຕອນໄປໄວໃຫ້ເຄີຍແມ່ນະໄດ້ຮືດມັນນັ້ນຕໍ່າແຕ່ຖ້າຖະເລັດໂຕໃຫ້ອາດງຶບສ្តຸສຫຼາວັຍບ້ານໂດຍອັດຈໍາບាច់ມີໃນນາໃຫ້ຕើຊ່ວຍເລີກຊ່ວຍອີ່ຫະອັນນັ້ນບານຈັດໂຕຖ້າໄປໄວອາດຢູ່ប្រពន្ធຢູ່ອີ່ຫຍັງບານກໍຕើນໍຈ້າໃຫ້ອືອ່ອຍໃຫ້ມີប្រໄພນີ້ແບບນັ້ນຄື มันແມ່ນជារឿងត្រឹមត្រូវទេតែអាហ្នឹងសម្រាប់ពួកគាត់យើងມັນដឹងទេចាឥឡូវយើងបដូរបទមកមើលជាមួយនឹងការនៃសារមឹកដែលយើងមឹកដែលយើងឃើញគេដាក់លក់នៅលើទីផ្សាររាល់ថ្ងៃហ្នឹងអាប្រភេទមឹកកំពងគឺគេរាយសារបែបហ្នឹងឯងនេះបងប្អូនឃើញអត់គេនៃសារដោយម៉ាស៊ីនអានេះគឺលក្ខណៈទรงត្រីធំអ្នកខ្លះក៏គាត់នៃសារ តាមរបៀបផ្សេងតែនេះខ្ញុំឲ្យមើលពីការនេសាទបែបលក្ខណៈក្រមហ៊ុនណាចាក្រមហ៊ុនធំដែលអនុញ្ញាតឲ្យរដ្ឋថភិបាលសម្រាប់ប្រទេសដែលគ្រប់គ្រងសមុទ្រមួយមួយនឹងអញ្ចឹងគឺគេប្រើបច្ចេកវិទ្យាក្នុងការនេសាទដោយឆ្នៃសិតតែម៉ាស៊ីនចានេះអឺឃើញទេស្ទូចឡើងមកបានច្រើនខ្លាំងមែនតេននេះ នេនៗគេឲ្យយើងមើលចាអញ្ចឹងគឺថាអានេះគឺសិតតែការឆ្នៃប្រឌិតរបស់អ្នកវិទ្យាសាស្ត្រចាដែលគេដឹងថាគេមានការពិសោធន៍ដឹងថានៅពេលដែលដាក់សន្ទੂចហ្នឹងទៅវានឹងវានឹងដំណើរការបែបម៉េចហើយអឺបាញ់ឆោត ប្រភេទសัตว์ដែលគេចង់បានឲ្យមក45សត្វអានុយអាបច្ចេកវិទ្យារបស់គេហ្នឹងបានដោយរបៀបម៉េចចាអញ្ចឹងនៅពេលដែលគេធ្វើនៅក្នុងពតិមន្តីពិចារតគេជោគជ័យហើយគេយកទៅអនុវត្តផ្ដាល់គឺឃើញថាវាទទួលបានផលផលដោយឲ្យគេបានពិចារតនៅក្នុងមន្តីពិចារតអញ្ចឹងនេះគ្រាន់តែគេតលះអា គេបាញ់អានេះគេហ្នឹងទៅចាអាខ្សែសន្ទូចគេហ្នឹងទៅមឹកគឺនំគ្នាបោលក្បាលមកស៊ីអាសន្ទូចរបស់គេហ្នឹងហ្មងចាអញ្ចឹងគឺគេលើកអាសន្ទូចហ្នឹងឡើងមកមានម៉ាស៊ីនសម្រាប់ចាំដោះតលាក់វុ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 លះហើយគេបាញ់តលាក់តទៅទៀតណាអានេះគឺឃើញអីបងប្អូននេះ អ្នកណែមកតែមកជាប់មកជាប់របស់គេហើយអានេះគេបិជាពីការប្រើអាអាអីមួយយ៉ាងនោះខ្ញុំធ្លាប់បញ្ចេញវីដេអូឲ្យបងប្អូនមើលលអាគេដាក់ក្តាមហ៎នេះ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 បងប្អូននេះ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 កញ្ញាព្រោះអាហ្នឹងគឺមកទាំងតូចទាំងធំហ្មងវាអត់មានស្តង់ដាទេអានេះប្រមូលមកទាំងអស់ ដល់ពេលគេព្រើចេះគឺបានន័យថាវាមកតែពួកអត់ធំធំអញ្ចឹងពួកតូចៗវាអត់មកទេវាអត់ជាប់ទេអញ្ចឹងគេຕົកឲ្យវាដល់អាយុដល់វ័យវាដែលយើងគត្រូវនិស័តបានន័យថានេះគឺធ្វើដល់ស្របច្បាប់បែបលក្ខណៈបច្ចេកទេសត្រឹមត្រូវមកអានិស័តក្តាមនោះមកហ្នឹងប្រហែលជាស្របច្បាប់របស់គេដែរដោយសារគេចោះ ក្បាលធំធំអីអញ្ចឹងគឺគេត្រូវការអនុញ្ញាតដោយច្បាប់ប៉ុន្តែគាត់ថាគេលើកស្រុកគេគេមានច្បាប់នៃការឲ្យនេសាទបែបថ្មីយើងអត់ដឹងស៊ីជ្រម្រើពីគេដែរគាត់ថាការនេសាទបែបមឹកនេះគឺល្អបំផុតហើយចាអរគុណទានមទូទាត់អនឡាញនឹងមកគេនៅកម្ពុជា